បាទឆ្នែលមនោរម្យក៏សូមលំអោនកាយគោរពជំរាបសួរបាទបងប្អូនពូមីងបាទទាំងក្នុងនិងក្រៅប្រទេសបាទហើយជាធម្មតាឆ្នែលមនោរម្យតែងតែពំនាំនៅព័ត៌មានតារាថ្មីថ្មីក៏ដូចជាតារាដែលគាត់កំពុងតែល្បីល្បាញហើយឬក៏ព័ត៌មានហួសចិត្តបាទហើយថ្ងៃនេះឆ្នែលមនោរម្យក៏ពំនាំនៅព័ត៌មានពីតារាមួយដួងបាទគឺកញ្ញាសុកពិសីបាទហើយគឺគាត់នឹងក្រងឈុតប្រពៃណីរួចប្រឡយពាក្យមួយឃ្លាធ្វើឲ្យមហាជនពេញចិត្តស្ដោកតែម្ដងបាទហើយចង់ដឹងថាអត្តន័យឬខ្លឹមសារយ៉ាងណានោះក៏សូមតាមដានទាំងអស់គ្នាបាទហើយមុននឹងតាមដាននោះក៏សូមជួយ Subscribe Like Comment ផងបាទជួយ Subscribe ម្នាក់មួយមកបាទដើម្បីជាទឹកចិត្តក៏ដូចជាកម្លាំងទឹកចិត្តមួយជួយជំរុញឲ្យខ្ញុំផលិតវីដេអូថ្មីថ្មីបន្ថែមទៀតបាទតោះអញ្ចឹងយើងតាមដានអ្នកនរគ្នាបាទភ្នំពេញតារាចម្រៀងសំនៀងផ្អែមមុខមាត់មានមន្តស្នេហ៍កញ្ញាសុកពិសីបន្ទាប់ពីមានប្រជាប្រិយភាពខ្លាំងក្នុងអាជីពជាអ្នកចម្រៀងហើយកញ្ញាបានធ្វើឲ្យទស្សនិកជនប្រុសស្រីជាច្រើនលង់ស្នេហ៍និងសម្រស់ដល់ស្រស់សោភីរបស់នាងគណៈថ្មីថ្មីនាងបានក្រងឈុតកូនក្រមុំធ្វើឲ្យផ្អើលពេញ Facebook ថាកញ្ញាសុកពិសីពិតជាស្រស់ស្អាតមិនធម្មតាក្នុងឈុតប្រពៃណីប៉ុន្មានឈុតនេះផ្ទុយទៅវិញមិនត្រឹមតែរូបសម្រស់សោភានោះទេបើនិយាយពីទឹកចិត្តវិញកញ្ញាសុកពិសីបានធ្វើឲ្យមហាជនជាច្រើនកោតសរសើរព្រោះនាងចេះស្រឡាញ់ថែរក្សាសម្លៀកបំពាក់ខ្មែរក៏ដូចជាវប្បធម៌ខ្មែរផងដែរជាការកត់សម្គាល់គេសង្កេតឃើញថាម្ចាស់បត់គេមិនស្រឡាញ់យើងទេគឺកញ្ញាសុកពិសីមួយរយៈមកនេះនាងកាន់តែពង្រីកនៅប្រជាប្រិយភាពយ៉ាងខ្លាំងគណៈប៉ុន្មានខែមុននាងទៅច្រៀងនៅឯកូរ៉េដោយមានទស្សនិកជននៅទីនោះគាំទ្រច្រើនចំណែកឯអាជីពសិល្បៈវិញក្រៅពីធ្វើជាអ្នកចម្រៀងដ៏មានប្រជាប្រិយភាពហើយគឺនាងថតសម្អាងការទៀតផងនេះសំទោសបាទទាំងនេះបញ្ជាក់ថាកញ្ញាសុកពិសីពិតជាមានទេពកោសល្យមិនធម្មតាយ៉ាងណាមិញក្នុងឈុតសម្លៀកបំពាក់ប្រពៃណីកញ្ញាសុកពិសីបានសរសើរសំទោសបាទបានសរសេរពាក្យមួយឃ្លាថាទោះនាងខ្ញុំជាតារាចម្រៀងស្លៀកពាក់បែបសម័យប៉ុន្តែនាងខ្ញុំមិនដែលភ្លេចសម្លៀកបំពាក់បែបបុរាណយើងឡើយស្រឡាញ់អ្វីដែលជារបស់ខ្មែរបាទជាមួយនឹងប្រយោគមួយឃ្លានេះកញ្ញាសុកពិសីបានធ្វើឲ្យមហាជនពេញចិត្តស្ដោកតែម្ដងតោះកុំឲ្យខាតពេលយូរចង់ដឹងថាកញ្ញាសុកពិសីក្រងឈុតប្រពៃណីស្រស់ស្អាតដល់កម្រិតណានោះក៏សូមតាមដានទស្សនាទាំងអស់គ្នាបាទតោះយើងមើលកម្រងរូបភាពរបស់គាត់ទាំងអស់គ្នាបាទនេះគឺគាត់ក្រងឈុតកូនក្រមុំនេះបាទបាទមើលទៅស្រស់ស្អាតណាស់បាទសមជានារីខ្មែរបាទយើងនិយាយទៅដូចជាសំដូចអប្សរាក្រុងកម្ពុជាអប្សរាក្រុងអង្គរអញ្ចឹងបាទបាទមើលចាស់បាទស្អាតស្អាតមែនតែនសំនឹងម៉ូតសម្លៀកបំពាក់ស្អាតទៀតនឹងរូបគាត់ស្រស់ស្អាតទៀតដាក់ទៅត្រូវម៉ាច់បាទមើលចាស់បាទលិចតែម្ដងបាទមើលចាស់បាទនេះលោកគាត់បាទហើយ
ព័ត៌មាននេះខ្ញុំបានក៏សូមបញ្ចប់តែត្រឹមនេះបាទសូមអរគុណសម្រាប់ការតាមដានទស្សនាតាំងពីដើមដល់ចប់ហើយសូមអរគុណសម្រាប់ការ Subscribe បាទហើយសូមជួយ Subscribe Like Comment និង Share បន្ថែមទៀតបាទដើម្បីបានព័ត៌មានថ្មីថ្មីល្អល្អក៏ដូចជាព័ត៌មានតារានិងព័ត៌មានហោះចិត្តបាទអរគុណច្រើនបាទជម្រាបលា